អារាមគុនខ្មែរសករាជថ្មី បានបន្តបេសកកម្មដើម្បីថែរក្សាមរតកដូនតាខ្មែរពេលនេះអារាមគុនខ្មែរបានបើកទំព័រសករាជថ្មីមួយ ជាមួយទឹកពិសា V Active ដើម្បីបន្តបេសកកម្មក្នុងការជំរុញថ្នាលបញ្ចេញសមត្ថភាពដើម្បីថែរក្សាមរតកដូនតាខ្មែរ យាយតាពុកម៉ែមៀមីងបងប្អូនក្មួយក្មួយនឹងបានទស្សនាយ៉ាងជក់ចិត្តក្នុងទីអារាម ដែលស្ថិតនៅក្នុងភូមិស្រុកដោយផ្ទាល់ភ្នែកបេក្ខភាព25គីឡូក្រាម16នាក់បេក្ខភាព48គីឡូក្រាម16នាក់ចាប់ផ្ដើមចេញតតាំងរោគជើងខ្លាំងតាមទីអារាមក្នុងប្រទេសកម្ពុជា ថ្ងៃអង្គារទី26និងថ្ងៃពុធទី27ខែសីហាឆ្នាំ2025ប្រកួតនៅវត្តព្រែកគង្រាជស្ថិតនៅភូមិព្រែកគង្រាជឃុំព្រែករៃស្រុកល្វាឯមខេត្តកណ្ដាលផ្សាយផ្ទាល់នៅលើ Facebook Page KSF គុនខ្មែរ Super Fight Facebook Page VBL Sport V Active អារាមគុនខ្មែរនាំមកជូនលោកអ្នកដោយ ទឹកពិសា Bronet V Active បរិសុទ្ធស្រស់ស្រាយគ្រប់ពេល V Active ភេសជ្ជៈកីឡាដំបូងគេរបស់ប្រទេសកម្ពុជា បំពេញនិងរក្សាជាតិទឹកព្រមទាំងសារធាតុរ៉ែបានល្អហើយឆាប់រហ័ស។